ជម្រាបសួរប្រិយមិត្តដែលកំពុងតាមដានព័ត៌មានជាមួយនឹង Channel YouTube Mr. 855បាទនៅពេលនេះដែរខ្ញុំបានក៏សូមលើកយកព័ត៌មានចំនួន2ផងដែរដែលទាក់ទិនទៅនឹងតារាបរទេសដែលព័ត៌មានទី1គឺបានដាក់ចំណងជើងថាបំបាក់ Justin Bieber ម្ដងមិនអស់ចិត្តឥឡូវ BTS ផ្ដួលម្ដងទៀតក៏ក្រៅពេញអឺរ៉ុបអាក្រុមតារាចម្រៀងកូរ៉េខាងត្បូង BTS បានទទួលជោគជ័យថ្មីមួយទៀតហើយនៅទ្វីបអឺរ៉ុបដោយយកឈ្នះតារាចម្រៀងល្បីប្រចាំពិភពលោក Justin Bieber និង Harry Styles ទៀតហើយកម្មវិធីប្រគល់ពានរង្វាន់ Nickelodeon Mexico បានប្រកាសលើបណ្ដាញសង្គមអាផ្លូវការរបស់ខ្លួនកាលពីថ្ងៃសៅរ៍ដោយបង្ហាញបេក្ខភាពដែលត្រូវប្រជែងគ្នាដណ្ដើមពានរង្វាន់ពីកម្មវិធីក្នុងនោះក្រៅពីក្រុមចម្រៀង BTS ក៏មានតារាចម្រៀងផ្សេងទៀតសុទ្ធតែមានឈ្មោះបោះសម្លេងខ្លាំងនៅប៉ៃអឺរ៉ុបរួមមានតារាចម្រៀង Camila Cabello Harry Styles និង Justin Bieber ផងដែរនេះបើតាមព័ត៌មានពី website Koreabo ពិតជារឿងដ៏រំភើបដែលម្ចាស់ Jelly នឹងទទួលបានពានរង្វាន់ Favorite International Artist or Group ពីកម្មវិធី Kid Choice Award Mexico ពេលនេះគឺបានទៅលើក្រុមចម្រៀងបរោះ BTSអគូមានជាផងដែរថានេះមិនមែនជាលើកទី1ទេដែលក្រុមចម្រៀងប្រុសសមាជិក7នាក់មួយនេះបានឈ្នះប្រចាំតំបន់អឺរ៉ុបជាពិសេសនោះ Justin Bieber ពួកគេធ្លាប់ធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលជាខ្លាំងពេលដណ្ដើមបានពាន Top Social Artist Award តែ Justin Bieber តែងតែបានរយៈពេល6ឆ្នាំជាប់គ្នាកាលពីខែឧសភាឆ្នាំ2017ក្នុងកម្មវិធី Billboard Music Award ប្រិមត្តជាទីមេត្រីសម្រាប់អព័រមានទី1នេះខ្ញុំមកក៏សូមបានបញ្ចប់ត្រឹមប៉ុណ្្នឹងផងដែរឥឡូវនេះសូមពុកម៉ែបងប្អូនមកតាមដានព័រមានទី2ជាបន្តទៀតសម្រាប់ព័រមានទី2នេះវិញគឺតាក់ទិនទៅនឹងលីលៀនជាចំណាយលុយក្បែរសែនដុល្លារជួយគ្រួសារតារាសម្ដែងបានស្លាប់ក្នុងរឿងExpandable 2កំពុងតារាសម្ដែងជិតលីឬលីលៀនជាបានបរិច្ចាគថវិកាផ្ទាល់ខ្លួនដល់ទៅជាង70ម៉ឺនដុល្លារទៅដល់ក្រុមគ្រួសារតួជំនួសរបស់លោកដែលបានស្លាប់ខណៈថតរឿងតួជំនួសម្នាក់នោះមានឈ្មោះថាលីអ៊ូគុនបានស្លាប់នៅពេលថតរឿង Expandable 2កាលពីឆ្នាំ2011ខណៈពេលថតឈុតឆាកមួយនៅតំបន់ Onyanovo ប្រទេសអូស្ត្រាលីដោយសារតែរបួសពីការផ្ទុះពេលកំពុងសម្ដែងតារាសញ្ជាតិចិនវ័យ54ឆ្នាំរូបនេះបានចំណាយទឹកប្រាក់ផ្ទាល់ខ្លួន 5.8 លានដុល្លារហុងកុងគឺប្រហាក់ប្រហែលនឹង70ម៉ឺនដុល្លារទៅដល់ក្រុមគ្រួសារតួជំនួសដែលបានស្លាប់26ឆ្នាំរូបនោះនេះបើតាមការរាយការណ៍ពីសារព័ត៌មាន Malay Mail Malaymel ចំពោះការបរិច្ឆេទនៃការផ្ដល់ទឹកប្រាក់បរិច្ចាគនេះគឺមិនមានអ្នកណាបានដឹងនោះទេដោយលោកជេតលីមានបំណងចង់ឲ្យដំណើរការនេះមានរយៈពេលមានលក្ខណៈផ្ទាល់ខ្លួនបើតាមព័ត៌មានពីឪពុកម្ដាយរបស់លីវបន្ទាប់
បន្ទាប់កូនខ្លួនបន្ទាប់ពីកូនខ្លួនស្លាប់អ្នកទាំងពីរទទួលបានសំណងតែជាង20,000ដុល្លារតែប៉ុណ្ណោះបន្ទាប់ពីបន្ទាប់ពីព្យាយាមឡើងតុលាការអស់រយៈពេល4ឆ្នាំពួកគាត់បានប្តឹងអ្នកកាន់កាប់ផ្នែកតួអង្គជំនួសប្រចាំក្រុមហ៊ុនផលិតរឿងMillennium Film កាលពីឆ្នាំ2012បន្ទាប់ពីកូនប្រុសបានស្លាប់បានប្រិមត្តជាទីមេត្រីសម្រាប់ព័ត៌មានទាំងពីរនេះខ្ញុំបាទក៏សូមបញ្ចប់ផងដែរអរគុណដល់ការចំណាយពេលវេលាមានតម្លៃតាមដានព័ត៌មានជាមួយនឹង Mr. 855ពេលនេះខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា